ចំណងកម្មជាគោលឲ្យវិល លោកយាយ វល់ វិសាខា អត់តលក្នុងភព លោកយាយ តូច វិសាខា និងធំធ បា ំ នសាង ហេ សង់វត្ត តុតែ នេះ មិនដឹង នេះ ធម ទីតាំង ៌ នៃការកន្លែងនេះ សង្ឃំ ក៏ គឺ ហើ ព្រះ យកន្លែងនៅ ពុទ្ធ ប្រទេសឥណ្ឌានេះគឺយើងមើល សូមព្រះ គឺនៅទីក្រុងសាវត្ថីស្វាស្រះស្វាធិនៅទីក្រុងស្រះស្វាធិឬទីក្រុងសាវត្ថីដែល វិជ្ជាគឺបណ្ដា ត្រូវបាន កិលេសហើយ នៅសល់តូចមួយ អង្គ គឺ សាវៈ ទីតាំងនេះរំប៉ាត់អស់ហើយនៅសល់ទូចកន្លែងតូចនេះ កុសល ហើយ ត្រ នៅក្នុង ង់ នេះ គឺស ទៅយក មា លឹង ធិ ទៀត បញ្ញា នេះ និង តាម វិ ពួក មុត ហិណ្ឌូ តិញា យកលឹង ណកិ មក លគ្មានក្នុង មាន អា លឹង ត្មាជាបញ្ញខេតាចត្រកាជាកុសលខ្ញុំសូមអត់សេរស័យដល់ព្រះរិយបំពលជាបុណ្យព្រះទសពលជាមង្គល ដល់សពសាធ សូមអនុមោទនា សាធុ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  តាមដែលអានទាក់ទងនឹងរឿងវិសាខាហ្នឹងអានពេលណាមានអារម្មណ៍ថាសប្បាយចិត្តហើយទៀមទួនទៀមទៀមទៅទៅថ្ងៃនេះគឺដូចនេះអឺដល់ពេលថ្ងៃនេះអានចឹងទេក៏មកតែយ៉ាងយកផ្សេងផ្សេងមកដូចនៅវិសាខាថ្ងៃនេះអានចឹងក៏ទៅទៅជាអតំទៅនៅវិសាខា अंदर फोटो ये मंदिर Yes. मंदिर अंदर भगवान बुद्ध की मंदिर ये भगवान बुद्ध अंदर भी है देख लीजिए। Okay. Okay. បានគង់ទៅមកអូនៅវិសាខាគិរីតែវត្តនោះស្អាតដូចកំមុំទៅបាត់អត់មានសក់ក៏មួយក៏មានដែរនឹងគឺ ពួកហិណ្ឌូយន្តលឹងមកដែរនេះសត្វលឹងមួយ អត់នៅវិសាខានេះ សូ ហើយ មអូមេ ហើយជាមនុស្សដែលមានបុណ្យដែលអាអានពេលណាក៏សទ្ធាមានសទ្ធាជ្រះថ្លាធ្វើតែអូមកយ៉ាងនេះពេលនោះក៏អត់នឹងចោះតែណាមួយសោះណាគិតមើលថាមានរឿងរ៉ាវកើតឡើងឧទាហរណ៍ថាប្រសពអំណាចដែលមកទីក្រុងសាវត្ថីថ្មីថ្មីនោះនឹងទទួលទទួលរ៉ាប់រងទាំងរឿងអាហារគ្រប់បែបយ៉ាងទាំងអស់អត់ទៅមកអอกឡើយនេះទទួលយ៉ាងទទួលហេតុអ្វីបានចឹងណាយល់ថាពីពួកដែលមកឡើយនឹងថ្មីថ្មីហ្នឹងអត់ដឹងថាកន្លែងណាបានបាត់បានបានទៅមកខាងគេហ្នឹងសិនហើយដល់នៅគឺនឹងឯងដឹងថាថាដឹងគឺគុណប្រព័ន្ធអីសិនអញ្ចឹងណាបានអោយបន្តបាក់ធម្មតាវិញណា អោយតែគាត់ទៅដាក់មកប្រៃណាផ្សេងផ្សេងតែតែមកឆាន់នៅកន្លែងនឹងរហូតពី1000អង្គ3000អង្គហើយគិតមើលថា